ការពីម្សិលមិញនាថ្ងៃទី8ខែវិច្ឆិកាឆ្នាំ2006មហាជនជាច្រើនផ្ទុះការភ្ញាក់ផ្អើលសារជាថ្មីក្រោយឃើញលោកជំទាវខុងលីស៊ីអាណាបានស្ទាក់រថយន្តអុកញ៉ាឌូងៀបដែលត្រូវជាស្វាមីរបស់ខ្លួននិងត្រូវជាឪពុករបស់លោកឌូងឆាយដែលនោះដោយចោទប្រកាន់ថាអុកញ៉ាឌូងៀបលួចមានស្រីថ្មីចោះចោលរូកាត់ ដោយមិនចាំយូរស្រាប់តែព្រឹកមិញនេះនាថ្ងៃទី9ខែវិច្ឆិកាឆ្នាំ2006លោកមេរិទ្ធីបានលើកយករឿងនេះមកនិយាយច្បាស់ថាខ្ញុំបានជួបអុកញ៉ាឌូងៀបតាមទូរស័ព្ទលោកប្រាប់ថាម្សិលមិញនេះគាត់បានជិះរថយន្តទៅធ្វើការធម្មតាជាមួយនឹងតែកង់របស់គាត់គឺមិនមានស្រីនៅក្នុងនោះទេហើយគ្រួសាររបស់គាត់គឺលោកជំទាវ ខុងលីស៊ីអាណាបានស្ទាក់ឡានគាត់ដែលបង្កឲ្យមានការផ្ញើផ្អើលនេះចំណុចទី1នៅទឹកដីខណ្ឌពូសែនជ័យកាលពីម្សិលមិញតាមផ្លូវសហព័ន្ធរុស្ស៊ីទី2លោកបានបញ្យល់ថាតើតើនឹងការចោទប្រកាន់គាត់បានចាក់ចេញទៅជាមួយនឹងទឹកប្រាក់រាប់លានដែលធ្វើឲ្យគ្រួសារគាត់ក្រីក្រគាត់ថាមិនមែនជាការពិតទេគាត់ទៅទទួលស្គាល់ថាគាត់ពិតជាមានស្រីខាងក្រៅមែនក៏ប៉ុន្តែកន្លងមកគាត់ថា ជារឿងរបស់មនុស្សប្រុសលេងសើចប៉ុន្តែក្រោយពេលផ្ទុះបាតុភិបដែលប្រពន្ធរបស់គាត់កាចខ្លាំងពេកកាន់តែរឹករឿងខ្លាំងពេកធ្វើឲ្យគាត់សម្រេចចិត្តចាក់ចេញពីផ្ទះមួយរយៈប៉ុន្តែភ្លើងនេះមិនអាចរលត់ទេនៅតែបន្តក្តៅដែលធ្វើឲ្យគាត់ចូលផ្ទះអត់បានលោកមេរិទ្ធីបានបន្តថាគាត់មានបំណងចាក់ចេញប៉ុន្តែរបៀបថាមនុស្សប្រុសគាត់លេងសើចខាងក្រៅក៏ប៉ុន្តែដល់ពេលរឿងនេះវាក្តៅកគុកគាត់ចូលផ្ទះឡើងកើត ហើយតាក់ទងនឹងប្រកាសលុយកាក់ដែលយកទៅប្រមាណគាត់ថាអត់ទេមិនមានទេតិចតួចបំផុតទុកផ្ទះនៅភៀចច្រើនបាទនេះគឺជាការបកស្រាយរបស់លោកមេរិទ្ធីតាក់ទងទៅនឹងរឿងកាលពីម្សិលមិញបង្កឲ្យមានការភ្ញាក់ផ្អើលជាខ្លាំងនៅខណ្ឌពូសានជ័យរាជធានីភ្នំពេញដោយលោកជំទាវខុងលីស៊ីអាណាបានទៅឃាត់រថយន្តលោកអង្ញាឌូងៀបឲ្យ គាត់ចោះមកដោះស្រាយបញ្ហាលុយកាក់ក៏ដូចជារឿងគាត់មានស្រីជាមួយនឹងរូបគាត់បានហើយក្នុងនោះគឺគាត់បានចូលទៅសម្របសម្រួលនៅប៉ុស្តិ៍នគរបាលខណ្ឌពូសានជ័យហើយបន្តពីមានការចូលទៅសម្របសម្រួលឃើញថារឿងនេះក៏ស្ងប់មួយរយៈបាទក៏ប៉ុន្តែនៅមិនទាន់ដឹងថារឿងនេះគឺសម្របសម្រួលដល់ណាដល់ណីហើយទេបាទហើយចំពោះអត្ថបទព័ត៌មាននេះខ្ញុំបាទសូមបញ្ចប់តែប៉ុណ្ណេះជួបគ្នានៅវីដេអូក្រោយៗទៀតសូមអរគុណសូមគោរពលា